សូមគោរពនឹងជំរាបសួរទៅដល់ប្រិយមិត្តអបអរនាងកញ្ញាទាំងអស់គ្នាដែលកំពុងតែតាមដានស្ដាប់ដល់សប្ដាហ៍នេះនាងខ្ញុំដារីយ៉ាបានមានកិត្តិយសវិលមកអមរាអរំប្រិយមិត្តនាងកញ្ញាសាជាថ្មីម្ដងទៀតដែលកម្មវិធីអរិយធម៌ខ្មែរតែងតែផ្ដល់ជូនប្រិយមិត្តបានទទួលជ្រាបអំពីពងសាវនាខ្មែរទំនៀមទម្លាប់ប្រពៃណីសាសនាវប្បធម៌ជាតិដែលនាងខ្ញុំតែងតែមានការដកស្រង់ចេញពីសៀវភៅអរិយធម៌ខ្មែរដែលនិពន្ធដោយអ្នកស្រីត្រងាប្រិមត្តនាងកញ្ញាជាទីគោរពរាប់អានកាលពីសប្តាហ៍មុននាងខ្ញុំបានជម្រាបជូនរួចមកហើយទៅដល់ប្រិមត្តបានទទួលជ្រាបអំពីស្ថាបត្យកម្មសម័យបុរាណគឺមុនសម័យអង្គរនិងក្នុងសម័យអង្គរនៅក្នុងសប្តាហ៍នេះនាងខ្ញុំនឹងជម្រាបជូនបន្តសិល្បៈស្ដីពីចម្លាក់វិញម្ដងនៅក្នុងសម័យបុរាណរបស់ខ្មែរយើងតាសិល្បៈចម្លាក់ចំនួនដើមនៃបុព្វបុរសខ្មែរមានទេពកោសល្យដល់កម្រិតណាទៅបន្តិចទៀតប្រិមិត្តនាងកញ្ញានឹងបានទទួលជ្រាបតាមរយៈនាងខ្ញុំនឹងជម្រាបជូនស្ដាប់កម្មវិធីអរិយធម៌ខ្មែរបង្កើនស្មារតីស្រឡាញ់វប្បធម៌ជាតិជាបន្តទៅនេះនាងខ្ញុំសូមជម្រាបជូនទៅដល់ប្រិមិត្តបានទទួលជ្រាបអំពីប្រភេទចម្លាក់ក៏ប្រភេទចម្លាក់គេបានប្រទះឃើញថាចម្លាក់បុរាណខ្មែរមាន3យ៉ាងទី1គឺចម្លាក់លិបឬចម្លាក់រាក់ចម្លាក់លៀនឬចម្លាក់ជ្រៅនិងចម្លាក់លូតដែលคล้ายជារូបបដិមាអំពីចម្លាក់លិបចម្លាក់លិបគឺជាក្បាច់ដែលឆ្លាក់នៅលើផ្ទាំងថ្មលូតចូលទៅក្នុងផ្ទៃថ្មមើលទៅពុំសូវឃើញខ្ពស់ឬក៏ផុសចេញខ្លាំងពីផ្ទៃថ្មទីគេច្រើនធ្វើក្បាច់បែបនេះនៅតាមជញ្ជាំងប្រាសាទឧទាហរណ៍ក្បាច់លិបជារឿងនៅតាមថែវនៃជាន់ទី1នៃប្រាសាទអង្គរវត្តអំពីចម្លាក់លៀនចម្លាក់លៀនគឺជាក្បាច់ដែលឆ្លាក់នោះលៀនចេញខ្ពស់ពីផ្ទៃថ្មព្រោះគេដាប់សាច់ថ្មឲ្យជ្រៅមើលទៅរូបចម្លាក់ហាក់ដូចជាផុសចេញពីផ្ទៃថ្មគេនិយមធ្វើចម្លាក់លៀននៅលើផ្ដែរលើសសរពេជ្រលើជញ្ជាំងដូចជារូបទេពអប្សរជាដើមអំពីចម្លាក់លោតចម្លាក់លោតគេឆ្លាក់រូបសត្វឬមនុស្សតែពុំមែននៅលើជញ្ជាំងទីគឺដាច់អំពីជញ្ជាំងប៉ុន្តែផ្អែកជាប់ទៅនឹងជញ្ជាំងដោយតម្រើព្រោះខ្លាចរលំដួលលុះក្រោយមកទៀតគេឆ្លាក់រូបបដិមាដាច់តែឯងដោយពុំចាប់បាច់មានតម្រើដូចមុនទៀតទីខប្រធានចម្លាក់រូបចម្លាក់បុរាណមានច្រើនបែបច្រើនយ៉ាងណាស់ដែលទាក់ទងទៅនឹងសាសនានិងប្រាសាទបុរាណ
ពុទ្ធរូបគេបានប្រទះឃើញមានពុទ្ធមារតាំងពីក្នុងសម័យនគរភ្នំម្លេះក្នុងសិល្បៈខ្មែរពុទ្ធរូបគ្មានគ្រឿងអលង្ការទេហើយច្រើនមានកាយវិការផ្លែកផ្លែកដូចតតនីឈានមុទ្រៈឈានមុទ្រៈរូបគង់ភ្នែនមាននាគប្រក់ពីលើបាត់ព្រះហស្តទាំងពីរលាហើយដាក់នៅលើភ្លៅគឺជាកាយវិការកំពុងធ្វើសមាធិភូមិសបសិមុទ្រៈភូមិសបសិមុទ្រៈគឺជារូបគង់ភ្នែនព្រះហស្តឆ្វេងដាក់លើភ្លៅព្រះហស្តស្ដាំដាក់នៅលើក្បាលជង្គង់ហើយក៏សំចង់ចុះចង្អុលព្រះហស្តទៅរកដីគឺជាកាយវិការយកព្រះធរណីជាសាក្សីក្នុងពេលផ្ចាញ់មារអភិយមុទ្រៈអភិយមុទ្រៈរុឈើព្រះហស្តទាំងពីរលាដាក់ទៅមុខចង្អុលព្រះហស្តលើកទៅលើគឺជាកាយវិការបញ្ជាក់ថាកំខ្លាចធម្មចក្រមុទ្រៈធម្មចក្រមុទ្រៈរូបគង់ភ្នែនព្រះហស្តទាំងពីរបង្ហាញជាសញ្ញាបង្វិលកងចក្រគឺជាកាយវិការសម្ដែងធម្មចក្រវរៈមុទ្រៈវរៈមុទ្រៈគឺជារូបឈើព្រះហស្តលាតទៅមុខចង្អុលព្រះហស្តសំចង់ទៅក្រោមគឺជាកាយវិការសប្បុរសធម៌វតិសមុទ្រៈវតិសមុទ្រៈគឺជារូបឈើព្រះហស្តទាំងពីរលាបែកទៅមុខបត់ចង្អុលព្រះហស្តកណ្ដាលមកជាប់នឹងមេដៃគឺជាកាយវិការបង្ហាញថាការដែលធ្វើរួចហើយធ្វើថែមទៀតឲ្យរឹតតែមុំមួនឡើងឬបង្ហាញការត្រិះរិះពិចារណាក្រៅពីរូបដែលមានកាយវិការទាំងនេះគេបានសង្កេតឃើញមានពុទ្ធរូបគង់ភ្នែនមានរូបស្គាំងស្គមឃើញតែឆ្អឹងនោះគឺរូបព្រះពុទ្ធធ្វើទុក្ករកិរិយានិងរូបផ្ទុំផ្អៀងទៅខាងស្ដាំនោះគឺរូបព្រះពុទ្ធចូលបរិនិព្វានក្រៅពីនេះនៅមានលក្ខណៈផ្សេងផ្សេងទៀតដើម្បីសម្គាល់ព្រះពុទ្ធរូបដូចជាក្រងជីវរទុកស្មាខាងស្ដាំទៅទីមានសញ្ញាមួយនៅចន្លោះភ្នែកមានពកឬកន្តាប់នៅលើប្រកេះមានសក់ច្រើនរួញហើយគួចត្របាញ់ដំដំមានមុខមូលរាងពងក្រពើមានត្រចៀកធំធំហើយវែងធ្លាក់នៅខាងក្រោមមានទឹកមុខញញឹមពុទ្ធិសាស្ត្រក្នុងពុទ្ធសាសនាមហាយានលោកេស្វរៈលោកេស្វរៈជាពុទ្ធិសាស្ត្រជួយសង្គ្រោះនិងឲ្យសពដល់មនុស្សលោកគេឆ្លាក់រូបព្រះពុទ្ធិសាស្ត្រលោកេស្វរៈគង់ឈើលើផ្កាឈូកព្រះវត្តច្រើនទ្រង់កេតនភ័ណ្ឌផ្សេងផ្សេងមានកំពីផ្សេងផ្គំដបឬថូផ្កាឈូកជាដើមមានគ្រឿងអលង្ការច្រើនមានភ្នំសក់ធំធំហើយនៅលើភ្នំសក់មានពុទ្ធរូបមួយឈ្មោះអមិតកៈ
មច្ចុស្រីមច្ចុស្រីជាពុទ្ធិស័តតុលាការគេធ្វើរូបមនុស្សកាន់សិភើមួយនិងព្រះមួយគង់នៅលើសត្វតោសមន្តភត្រៈសមន្តភត្រៈជាពុទ្ធិស័តគ្រប់គ្រងធម្មន៍អ្នកកាន់សាសនាគេធ្វើរូបនេះមនុស្សគង់លើសត្វដំរីមៃត្រិយៈមៃត្រិយៈជាពុទ្ធិស័តដែលនឹងបានត្រាស់ដឹងជាព្រះពុទ្ធបន្ទាប់ពីពុទ្ធសមណគុដមស្ដាប់កម្មវិធីអរិយធម៌ខ្មែរចម្រើនបញ្ញាផ្លែគំនិតសែនស្រណោះអើយរីយំលើមៀតតភូមខ្ញុំអើយមៀតតភូមអអងអើយកោសែនស្រណោះអើយរីយំលើមៀតតភូមខ្ញុំអើយមាតុភូមិអអងហើយក៏សម្បូរចំឡាំងសិលប៉ងហើយបវសម្បូរចំឡាំងសិលប៉ងហើយបវមានចំឡាំងថ្មគេពីដូនតាហើយចំឡាំងហើយល្អឆើតស្នាដៃលោកកើតហើយនៅលើអបរាំងហើយប្រាហើយចំឡាំងហើយល្អឆើតស្នាដៃលោកកើតហើយនៅលើអបរាំងហើយប្រារំលេចក្បោក្បាច់ដែលលោកហើយរាជនារំលេចក្បោក្បាច់ដែលលោកហើយរាជនាមានអប្សរាទុកជាសាស័យប្រាំងប្រាងឲ្យច្រើនណាស់ពីងពេញដេដាំងឲ្យនៅក្នុងអបូរីរាំងប្រាងឲ្យច្រើនណាស់ពីងពេញដេដាំងឲ្យនៅក្នុងអបូរីជាអច្ឆរិយងដ៏មានហើយដ៏មឡៃជាអច្ឆរិយងដ៏មានហើយដ៏មឡៃមនុស្សក្នុងលោកីក
គោរពស្ញប់ស្ញែងអើយដូចឆ្នេះហើយខ្មែរយើងត្រូវលើកដំកើងអើយស្នាដៃបុរាណអើយអើយដូចឆ្នេះហើយខ្មែរយើងត្រូវលើកដំកើងអើយស្នាដៃបុរាណអើយអើយវប្បធម៌សិល្បៈសែនល្អងអើយចាំងស្ដែងវប្បធម៌សិល្បៈសែនល្អងអើយចាំងស្ដែងយើងខំប្រឹងប្រែងរក្សាអើយគង់អើយប្រិមិត្តនាងកញ្ញាជាទីគោរពនិងជាទីរាប់អានជាបន្តទៅទៀតនេះនាងខ្ញុំសូមធ្វើការជំរាបជូនអំពីចម្លាក់ពុទ្ធិស័តនៅក្នុងពុទ្ធសាសនាមហាយានបន្តទៀតអំពីក្សិតិកភៈក្សិតិកភៈជាពុទ្ធិស័តស្រង់មនុស្សពីនរកវជ្របណិវជ្របណិជាពុទ្ធិស័តកាន់ពីសាសនាគេធ្វើរូបមនុស្សកាន់រន្ទះប្រាជ្ញាបារមីមិតាប្រាជ្ញាបារមីមិតាជាពុទ្ធិស័តស្រីជានិមិត្តរូបនៃប្រាជ្ញាព្រំលក្ខណៈពិសេសសម្គាល់ព្រះព្រំគឺព្រះភ័ក្ត្រមុខ4ព្រះហស្តកាន់គម្ពីរវេទឬផ្កាឈូកកេតនភ័ណ្ឌបានឬធោថាស្លាប់ព្រះរាជពិធីខ្សែផ្គំលក្ខយានជំនិះសត្វហងមហេសីសរស្វតិវត្តមាន3តក្សៈភគុសន្ធិយាណាមុនសម័យអង្គរគេពំប្រទេសឃើញរូបចម្លាក់រូបមនុស្សតំណាងព្រះឥសូរឡើយគឺមានតែរូបចម្លាក់លិង្គព្រះឥសូរដែលគេឆ្លាក់អំពីថ្មពណ៌ប្រភេទហើយដែលមានរាងរើដូចតទៅនេះផ្នែកខាងលើមានរាងមូលវែងដូចសសរផ្នែកកណ្ដាលមានរាង6ជ្រុងជួនកាល8ជ្រុងជាតម្រូវផ្នែកក្រោមមានរាង4ជ្រុងស្មើជាតម្រូវដែរនៅលើរូបលិង្គខ្លះគេឆ្លាក់រូបមនុស្សលិង្គដែលមានឆ្លាក់រូបបែបនេះគេហៅថាមុខលិង្គគេនិយមតម្កល់លិង្គព្រះឥសូរនៅលើយូនីនាងឧមាទុកជាតម្រើគេបានសង្កេតឃើញថាលិង្គព្រះឥសូរដែលគេបានតាំងនៅក្នុងប្រាសាទបុរាណពុំមែនសុទ្ធតែតំណាងព្រះឥសូរទាំងអស់ទេចំណែកមិញលិង្គដែលតម្កល់ក្នុងប្រាសាទភ្នំដូចជាប្រាសាទបាគងប្រាសាទបាខែងជាដើមជារូបតំណាងទេវរាជសម្រាប់លទ្ធិវេទរាជលោកក្រៃមកទៀតទើបមានការឆ្លាក់រូបមនុស្សផ្សេងផ្សេងសម្គាល់ព្រះឥសូរគឺរូបដូចឥសីដែលមានផ្នួងសក់ធំហើយមានខ្សែផ្គាំនៅកឬកដៃរូបដូចព្រះមហាក្សត្រគង់លើបល្ល័ង្ក
មានគ្រឿងអលង្ការគ្រប់មុខរូបដូចគ្រូរបាំរូបមនុស្សតែភ្នំសក់លំអដោយចំណិតប្រចាំរាងដូចកណ្ដៀវនៅពីមុខរូបមនុស្សដែលមានផ្នែក3ផ្នែក2ដូចមនុស្សធម្មតាឯផ្នែកទី3នៅចំកណ្ដាលថ្ងាសរូបមនុស្សដែលមានមុខ1ដៃ2ជួនកាលបែងភាគជាមុខ5ដៃ10ហើយមានកេតនភ័ណ្ឌសំខាន់សំខាន់ដូចជាត្រីសូលខ្សែផ្គាំស្គរដបលលីក្បាលខ្សែមួយចង្វាយជាដើមគេច្រើនសាងរូបព្រះអ៊ីសូតែម្នាក់ឯងឬជាមួយយានជំនិះកិននន្តៈអសមហេសីរបស់អតិទេពព្រះអ៊ីសូមាននាមផ្សេងៗគឺបរវតីឧមារតគាកលៃគូរីទេវីកុមារីមន្តីមហាទេវីព្រះអ៊ីសូមានបុត្រ2អង្គគឺស្គននន្តៈទេវៈតំណាងចម្បាំងមានយានជំនិះជាសត្វកងោកនិងកនេះទេវៈខាងបញ្ញាមានដៃ4ពោះកំប៉ោងក្បាលជាដំរីភ្លុកតែ1ខាងស្ដាំភ្លុកឆ្វេងបាក់ក្នុងពេលប្រយុទ្ធជាមួយនឹងបរសុរិមៈដែលជាអវតារវិស្ណុមានជាតិជំនះជាសត្វកណ្ដុរអំពីព្រះនារីព្រះនារីគឺឆ្លាក់រូបមនុស្សដែលច្រើនមានដៃ4មានកេតនភ័ណ្ឌផ្សេងផ្សេងគ្នាគឺថាខ្យងសាំងមងដំមូលឬកឈូកមកកត់មូលវិញគេច្រើនសាំងព្រះនារីត្រង់ឈើនៅតាមក្បាច់លិបលើចិញ្ចៀនប្រាសាទអង្គរវត្តគេប្រទះឃើញព្រះនារីជិះសត្វក្រុតជួនកាលគេឆ្លាក់រូបព្រះនារីផ្ទុំនៅលើសត្វពស់ព្រោះសិស័កនៅកណ្ដាលសមុទ្រមានដើមឈូកដោះចាញ់ពីផ្ចិតហើយនៅកឈូកមានរូបព្រះព្រំសត្វព្រះនារីមានស្រីតំណាងទ្រព្យសម្បត្តិឬលក្ខតំណាងសភនភាពព្រះហស្តផ្កាឈូកអវតារព្រះនារីមានទាំងអស់9គឺអវតារជារូបមនុស្សរាមអ្នកបរសុរាមរាមគ្រឹស្ទអវតារជារូបមនុស្សក្បាលជាសត្វនរៈលិង្គកលកិនអវតារជារូបសត្វមិស័កគុមិវៈរិហៈនៅស្រុកខ្មែរគេពំបានឆ្លាក់រូបអវតារគ្រប់ទាំងអស់ទីគេប្រទះឃើញនៅតាមជញ្ជាំងប្រាសាទអង្គរវត្តមានរូបគុមិនៅក្នុងរឿងកុសមតិដាស់រូបរាមនៅក្នុងរឿងរាមកេរូបគ្រឹស្ទនៅក្នុងរឿងមហាភារតៈរូបគ្រឹស្ទមួយទៀតលើកដៃត្រភ្នំឆ្លាក់ជាក្បាច់លោតនៅវត្តកោះខេត្តតាកែវរូបកលលិនរូបមនុស្សក្បាលសេះអំពីហរិហរៈហរិហរៈនៅមុនសម័យអង្គរគេបានសាងរូបបដិមាហរិហរៈសម្គាល់អតិទេពអិសូផងវិស្ណុផងដូចជាហរិហរៈប្រាសាទអណ្ដែតគេស្គាល់ព្រះអិសូដោយសំមុខនៅចំហៀងខាងស្ដាំរូបកេតនភ័ណ្ឌឬសក់រួញផ្នត់ផ្នត់ឯព្រះវិស្ណុគេស្គាល់ដោយសំមុខនៅចំចំហៀងខាងឆ្វេងរូបនិងមកាត់មូលវែងរូបបដិមាហរិហរៈនេះមានរាងរើសំសួនល្អណាស់ក្រៅពីរូបចម្លាក់តំណាងទេវៈសំខាន់ៗដែលបានរៀបរាប់ខាងដើមមក
នៅមានរូបចម្លាក់សម្គាល់ទេវៈរីរងជាច្រើនទៀតដូចជាព្រះអិនព្រះអិនគង់នៅលើដំរីក្បាល3កាន់វជ្រៈផេះពុទ្ធាយគង់វេដំរីព្រះអគិព្រះអគិគង់នៅលើសត្វពពែកាន់ពុទ្ធិភ្លើងចន្លោះផ្លិតព្រះភិរុនព្រះភិរុនគង់នៅលើសត្វនាគបាំងខ្លោះព្រះយមៈព្រះយមៈគង់នៅលើសត្វក្របីកាន់ពុទ្ធិមោងដៅកំបិតព្រះចន្ទព្រះចន្ទក៏ដូចព្រះអាទិត្យគង់នៅលើរទេះសេះមានពន្លឺចេញពីខ្លួនឡាក់អរូបទេពដែរឬទេពអប្សរនៅក្នុងសិល្បៈគេច្រើនធ្វើរូបឈើឬហោះហើរលើអាកាសជាអ្នករាំឬកាន់ផ្កាគេធ្វើរូបទ្វារបាននៅអមមុខទ្វារប្រាសាទហើយមានកាន់អាវុធផងអំពីសត្វសត្វដែលជាយានជំនិះរបស់អតិទេពមានកូនន្តៈក្រុតហង្សលក្ខសត្វដែលមានមុខងារជាអ្នកយាមចាំថែរក្សាប្រាសាទឬសម្រាប់តែងលម្អមាននាគអំពើរាហូសិង្ហដំរីស្វាលក្ខអំពីផ្កាភ្ញីនិងក្បាច់ផ្សេងៗគេច្រើនឆ្លាក់ផ្កាភ្ញីស្លឹកឈើនិងក្បាច់ផ្សេងៗនៅលើផ្តែរសសរពេជ្រនិងតាមជញ្ជាំងសម្រាប់លម្អប្រាសាទរឿងចម្លាក់រឿងក៏មានច្រើនដែរនៅតាមជញ្ជាំងប្រាសាទដូចជានៅប្រាសាទអង្គរវត្តមានចម្លាក់រឿងដកស្រង់ពីរឿងរាមកេរ្តិ៍រឿងមហាភារតៈរឿងរាមាយណៈត្រង់កោសមតដោះដើម្បីបង្កើតទឹកអមរិតជាដើមនៅប្រាសាទបាយ័នមានចម្លាក់រឿងប្រវត្តិសាស្ត្រដូចជាចម្បាំងរវាងខ្មែរនិងចាមជីវភាពពិតប្រាកដរបស់អ្នកស្រុកដូចជាការបបាញ់ការនេសាទត្រីការលក់ដូរល្បែងប្រជល់មួនប្រជល់ជ្រូកជាដើមឡាក់ស្ដាប់កម្មវិធីអរិយធម៌ខ្មែរបង្កើនស្មារតីស្រឡាញ់វប្បធម៌ជាតិជាបន្តទៅទៀតនេះនាងខ្ញុំសូមលើកឡើងដកស្រង់នៅចម្លាក់ខ្មែរនាសម័យបុរាណបន្តជូនដល់ប្រិមិត្តនាងកញ្ញាទទួលជ្រាបកាអំពីការវិវត្តនៃចម្លាក់សិល្បៈចម្លាក់ក៏ដូចជាសិល្បៈសំណង់ដែរតែងតែមានការវិវត្តពីសម័យកាលមួយទៅសម័យកាលមួយឥតឈប់ឈរអំពីរូបបដិមានៅក្នុងរចនាបថភ្នំដែរគេបានប្រទះឃើញពុទ្ធបដិមានិងទេវបដិមាខាងព្រាហ្មណ៍សាសនាជាច្រើននៅអង្គបរិយកំពង់ស្ពឺឧដុង្គដោយខ្លាចរលំគេធ្វើរូបបដិមាសុទ្ធតែមានទម្រើឬទំនប់ជាក្រចកសេះរាងមូលទ្រវែងជួនកាលបួនជ្រុងទ្រវែងហើយជួនកាលទៀតគេយកកេតនភណ្ឌឬជាសម្ពុតរបស់រូបបដិមាត្រើរូបចម្លាក់នោះតែម្ដងជាទូទៅរូបបដិមានៅក្នុងសម័យនោះឈើមិនត្រង់ទីគឺមានរាងកាច់ចង្កេះនិងមានសម្លៀកបំពាក់បែបជាឥណ្ឌាឧទាហរណ៍ដូចជារូបព្រះត្រភ្នំរហូតបដាល់រចនាបថព្រៃក្មេងរាងកាច់ចង្កេះបែបឥណ្ឌាពុំសូវមានទៀតទេសិល្បៈមានការលូតលាស់ច្រើន
មានការសាឡបងរចនាបថខ្មែររូបបដិមាហរិហរៈនៅប្រាសាទដែតត្រូវបានគេកោតសរសើរយ៉ាងខ្លាំងហើយចាត់ទុកថាជាស្នាដៃឯកនៅក្នុងសិល្បៈខ្មែរព្រោះរូបចម្លាក់នេះមានបង្ហាញឲ្យឃើញថាសិល្បករខ្មែរមានបច្ចេកទេសខ្ពង់ខ្ពស់ដោយចេះឆ្លាក់រូបនេះឲ្យមានរាងរៅសមសួនល្អឥតខ្ចោះចំណែកឯតម្រើនិងទំនប់របស់បដិមាគឺសិល្បងបំបត្តិចូលនៅរចនាបថកំពង់ព្រះសិល្បៈនៅរចនាបថព្រះគោសិល្បៈនៅរចនាបថព្រះគោមានលក្ខណៈខ្មែរសុទ្ធសាធរូបបដិមាមានរាងត្រង់ត្រង់អស់កាច់ចង្កេះហើយប៉ុន្តែមានការវិវត្តខាងសម្លៀកបំពាក់មានលម្អដោយគ្រឿងអលង្ការនៅកដៃនិងកជើងមានចិញ្ចើមរាងត្រង់ជាប់គ្នាមានពុកចង្កាសម្រាប់រូបបដិមាប្រុសរចនាបថកោះកែរចនាបថកោះកែបានបង្ហាញស្នាដៃប្លែកពីមុនត្រង់បដិមាមានមាឌមមមដើម្បីបង្ហាញអំណាចនិងធម៌ពលតែពុំសូវគិតគូរពីរឿងស្អាតទេឧទាហរណ៍រូបក្រុតនៅសារមន្ទីរជាតិប៉ុន្តែចាប់ពីរចនាបថមន្ទីរស្រីរូបបដិមាមានរាងតូចតូចប្រកបដោយទឹកមុខសុភាពគេប្រតិឃើញមានពុទ្ធរូបកាន់តែច្រើនឡើងហើយសាងបែបមុខផ្សេងផ្សេងនៅសម័យរចនាបថអង្គរវត្តកែរចនារូបបដិមានៅរចនាបថបាយ័ននៅរចនាបថបាយ័នមានការចម្រើនលូតលាស់ជាខ្លាំងគេពុំសូវគិតគូរពីរឿងរៃទីគេផ្ចិតផ្ចង់តែត្រង់រង្វង់មុខដូចជារូបព្រះពុទ្ធព្រះពុទ្ធិសត្វលោកេស្វរៈព្រះបរមរូបជ័យវរ្ម័នទី7ដែលមានផ្នែកសំឡឹងមកក្រោមឬបិទជិតបបោមាត់ញញឹមទឹកមុខញញឹមសុភាពទន់ភ្លន់បង្ហាញអត្តន័យថាសប្បាយនិងរកឃើញអ្វីមួយដូចជាការធ្វើសមាធិអំពីសសពេជ្រសសពេជ្រដែលនៅអមសង្ខាងទ្វារប្រាសាទហើយដែលត្រូវផ្ដែរមានពីវត្តពីរៀងមូលទៅរៀងជ្រុងហើយពីរៀងជ្រុងទៅមូលវិញចាប់ពីរចនាបថភ្នំដារហូតដល់រចនាបថព្រៃក្មេងសសពេជ្រមានរៀងមូលនៅឡើយប្លែកតែចម្លាក់នៅលើសសរដែលមានការវិវត្តនៅរចនាបថកំពង់ព្រះសសពេជ្រភិកច្រើននៅមានរៀងមូលប៉ុន្តែមានរៀង8ជ្រុងខ្លះខ្លះហើយហើយនៅជ្រុងនីមួយនីមួយមានចម្លាក់ស្លឹកឈើគេពុំប្រកាសឃើញសសពេជ្ររៀងមូលទៀតទេនៅរចនាបថគូលែននៅរចនាបថគូលែនគឺមានតែសសពេជ្រ8ជ្រុងនិង4ជ្រុងពីរចនាបថព្រះគោដល់រចនាបថបាពុនសសពេជ្រមូលមានខ្លះខ្លះឡើងវិញភិកច្រើនមាន8ជ្រុងមកដល់រចនាបថអង្គរវត្តសសពេជ្រខ្លះមានរៀង16ជ្រុងហើយមានក្បាច់ស្អិចស្កាបដែគេសង្កេតឃើញក្បាច់នៅលើបដែមានច្រើនបែបយ៉ាងនេះដូចជាក្បាច់ដងធ្នូសត្វមករាសត្វកលៈរូបមនុស្សរំជួលកំរងផ្កាភ្ញីស្លឹកលៀតស្លឹកងើមច្ឆើលក្ខ
ោជាងនៅខាងលើបដាគេធ្វើហោជាងមានរាងផ្សេងផ្សេងនិងចម្លាក់ក្បាច់ក្បូរជាច្រើនដែលប្រែប្រួលទៅតាមសម័យកាលហោជាងនៅរចនាបថសម្បូរមានរាងក្រចកសេះពុំមានក្បាច់រចនាអ្វីនៅសល់ទេប្រហែលតែបៃអដែលបោកនៅលើហោជាងនោះបានរបេះធ្លាក់បាក់អស់ទៅហើយហោជាងបោកបៃអមានរហូតដល់រចនាបថកំពង់ព្រះនៅសម័យព្រៃក្មេងនិងកំពង់ព្រះគេពុំប្រទះឃើញហោជាងទីទើបមកដល់សម័យកូលីនមានហោជាងរៀងដូចស្នាមជាងឆ្មាគេថាជាឥទ្ធិពលចាមនៅលើតែមហោជាងមានក្បាច់វ៉ាឈើនៅលើផ្ទៃហោជាងមានរូបមនុស្សធំមួយជួនកាលអមដោយទេពប្រណម្យពីរទៀតមកដល់រចនាបថព្រះគោមានព្រះប្រុសខ្លះត្រង់ខាងលើតែមហោជាងគេឆ្លាក់ក្បាច់ស្រួចស្រួចដូចថ្មិញរណាហើយធ្វើក្បាលសត្វមកនៅចុងតែមមានការបង្កាត់ថ្មីទៀតនៅរចនាបថកោះកែគឺហោជាងមានរាងត្រីកោណហើយមានតែមច្រើនជាន់ដែលវិវត្តក្រោយក្រោយមកទៀតនៅចុងតែមទី1មានសត្វមករព្រោះសត្វសឹងនៅតែមទី2មានសត្វមករព្រោះសត្វក្រុតនៅចុងតែមទី3មានសត្វកលាស់ព្រោះនាគក្បាលច្រើនជួនកាលព្រោះរំយោលផ្កាចំណែកនៅក្នុងផ្ទៃហោជាងគេនិយមឆ្លាក់ក្បាច់ខមុខងារចម្លាក់នៅក្នុងសិល្បៈខ្មែររូបចម្លាក់បុរាណមានមុខងារសំខាន់ពីរយ៉ាងគឺចម្លាក់សម្រាប់បូជាដូចជារូបបដិមាព្រះពុទ្ធពោធិសត្វឥសូរព្រំនារីជាដើមចម្លាក់សម្រាប់លម្អដូចជារូបចម្លាក់សត្វខ្លះចម្លាក់ក្បាច់ក្បូរផ្សេងផ្សេងចម្លាក់ភ្ញីផ្កាលក្ខស្ដាប់កម្មវិធីអរិយធម៌ខ្មែរចម្រើនបញ្ញាផ្លែគំនិតនាងកញ្ញាជាទីគោរពរាប់អានពេលវេលានៃកម្មវិធីអរិយធម៌ខ្មែរដែលប្រិមិត្តនាងកញ្ញាបានទទួលជ្រាបជាហោហេរហូតមកដល់ម៉ោងនេះពេលវេលារបស់យើងបានអស់ទៅហើយហើយនាងខ្ញុំក៏បានជម្រាបជូនទៅដល់ប្រិមិត្តបងប្អូននាងកញ្ញាតាំងពីដើមម៉ោងរហូតដល់ម៉ោងនេះអំពីចម្លាក់សម័យបុរាណជាពិសេសគឺឆ្លាក់នៅលើប្រាសាទនានានៅក្នុងសម័យអង្គរនិងសម័យចិនឡាជាដើមបានបញ្ចប់សពគ្រប់ផងដែរដូច្នេះទេវត្តមានរបស់នាងខ្ញុំដារិយាដែលជាអ្នកដំណើរការក្នុងកម្មវិធីរបស់យើងសូមអរគុណនិងសូមគោរពលាត្រឹមប៉ុណ្េះជួបប្រិមិត្តនៅសប្តាហ៍ក្រោយបន្តទៀត